OK ថ្មចរន្តពោតាថ្ងៃហ្នឹងថ្មមកប្រាប់ពីរបៀបនៃការដែលយើងនឹងដូរជាមួយនឹងប្រឆាយអព្រះរាជសង្ហានេះយើងចង់ដូរពណ៌ទៅជាពណ៌អីផ្សេងផ្សេងយើងអាចដូរបានអញ្ចឹងនៅក្នុងវិធីនៃការដូរបងគ្រាន់តែចូលទៅកាន់ adjustment ហើយយកពាក្យថា hue and saturation មក OK ហើយដាក់ clipping mask វាបញ្ចូលតមកទៀតបងអាចដូរបានហើយបងអាចដូរទៅជាពណ៌ផ្សេងផ្សេងបានដោយបងចូលទៅកាន់ពាក្យ hue នេះនេះរំហូរ color របស់យើងហ្នឹងយើងអាចដូរទៅជាពណ៌ផ្សេងផ្សេងបានហើយតើតនទៅនឹង saturation គឺជាភាពដិតនៃរូបដែល color យើងបើថាយើងចង់ឲ្យវាដិតខ្លាំងបងទាញជាមួយនឹង saturation តម្លៃ saturation មក OK បែបនេះចាដើម្បី color របស់យើងហ្នឹងដិតខ្លាំងថែមហើយតកតនទៅនឹង lightness ហ្នឹងបើសិនជាបងចង់ឲ្យរូបរបស់យើងហ្នឹងមានពន្លឺមានពន្លឺខ្លាំងជាងហ្នឹងបងទាញវាឡើងបន្តិចមកតែបើសិនជាបងទាញជាមួយនឹង lightness ឡើងខ្លាំងពេករូបរបស់យើងទៅជាសវិញបងឃើញទេតែនៅពេលដែលយើងទាញជាមួយ lightness ខ្លាំងពេករូបរបស់យើងទៅជាសតាមដូរ background ឲ្យបងមើលហើយស្មើនឹងទាញជាមួយនឹង lightness ឲ្យមើលអឺសុំចុច OK មកយកໄວទៅជាពណ៌ពណ៌បែបនេះទេរៀងកម្ៅចេះចុះហើយបងស្រួលមើល OK ប៉ុណ្ណឹងបន្តមកទៀតថ្មនឹងចូលទៅកាន់ជាមួយនឹង hue saturation បែបយើងហ្នឹងហើយសេរីវាទៅទៅជាពណ៌ណាមួយទៅជាពណ៌រៀងលឿងរៀងអីចេះហើយបងបងបើសិនជាបងដាក់នេះជាមួយនឹង0ណានេះប៉ុណ្ណឹងហើយបងតម្លៃជាមួយនឹង line នេះបងឃើញថារូបរបស់យើងភ្លឺឃើញអត់នេះអញ្ចឹងមកឲ្យដូរទៅជាពណ៌ផ្សេងផ្សេងបានទៅជាពណ៌មួយណាក៏បានដែរតើតើទៅនឹង saturation ដូចគ្នាបងគ្រាន់តែចង់បានពណ៌នឹងរឿងភ្លឺខ្លាំងដិតខ្លាំងតម្លើងជាមួយនឹង saturation មកចុះបើសិនជាបងចង់ឲ្យពណ៌នឹងរៀងស្រាលទៅវិញបងគាត់តម្លើងទម្លាក់វាមកតែបើសិនជាបងទម្លាក់ saturation អស់ពេករូបរបស់យើងទៅជាបែបខ្មៅបែបអីវិញរៀងបែបអត់មាន color អញ្ចឹងអ្វីដែលយើងបងឃើញពណ៌ហ្នឹងគឺអាស្រ័យទៅលើ line របស់យើង អញ្ចឹងនៅពេលដែលបងសេរីទោះបីបងសេរីទៅណាក៏ដោយដល់ពេលបងទម្លាក់ជាមួយនឹង saturation មានន័យថារូបរបស់ហ្នឹងវាអត់មានពណ៌អញ្ចឹងវាទៅជាពណ៌បែបហ្នឹងហើយទៅតត្រង់ lightness បើសិនជាបងចង់បានទៅជាពណ៌ខ្មៅទម្លាក់ទៅជាអស់ទៅវាទៅជាពណ៌ខ្មៅវិញនេះអូខេនេះរូបរបស់យើងហ្នឹងទៅជាពណ៌ខ្មៅវិញថាដូរ background ឲ្យបងស្រួលមើលថានៅពេលដែលយើងទម្លាក់ជាមួយនឹង lightness របស់វាអស់រូបរបស់យើងនឹងទៅជាពណ៌ខ្មៅវិញបើសិនយើងចង់បានពណ៌ផ្សេងតម្លើងវាមកដល់នេះមកតម្លើងតិចក៏បានឬក៏ដាក់ជា default របស់វា0ក៏បានដែរហើយសេរីជាមួយនឹង saturation របស់យើងទៅនេះ hue របស់យើងទៅវាទៅជាពណ៌ណាមួយដែលបងចង់បានហើយហើយទៅលើ saturation ដូចគ្នាចង់ឲ្យពណ៌ខ្លាំងតម្លើងវាទៅហើយចង់បានរឿងពន្លឺមកល្មមឯងតម្លើងវាថែមតិចទៅចឹងដូចជាវីដេអូនោះមានតែប៉ុណ្្នឹងទេអាធ្លាប់ចង់ប្រាប់ថារបៀបនៃការបដូរ color correction ហើយគេធ្វើបែបហ្នឹងបើសិនជាបងអត់ចូល adjustment ទេបងអាចចូលទៅលើ layer នេះក៏បានដូចគ្នាដែរបងចុច control អក្សរ U បើសិនជានៅក្នុង Mac ចុច command អក្សរ U ទៅនេះវាមកដូចគ្នាអញ្ចឹងថាដូរពណ៌មកបានដូចគ្នាមានតាប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាបងអាចយល់អំពីរបៀបនៃការដូរ ដូរ color បរិសង្ហានឹងបែបហ្នឹងអញ្ចឹងអរគុណច្រើនបង។